បើសិនជាយើងធ្វើដំណើរបង្ហោះមកខាងមុខបន្តិចនោះពេលនោះយើងនឹងឃើញមានផ្លាកមួយសរសេរអក្សរធំធំថាវត្តអង្គរក្នុងដែលស្ថិតនៅក្នុងភូមិព្រៃនគរឃុំដូនតីស្រុកពញាក្រែកហើយមានចម្ងាយផ្លូវ42គីឡូម៉ែត្រពីទីរួមខេត្តកំពង់ចាមរីឯនៅក្បែរព្រះវិហារនេះវិញគឺមានប្រាសាទឥដ្ឋដែលមានឈ្មោះហៅថាប្រាសាទធំដែលបានកសាងឡើងនៅចុងសតវត្សទី7និងដើមសតវត្សទី8ប្រាសាទធំនេះគឺមានតួប៉មពុជនីយដ្ឋានចំនួន3ឥឡូវនេះនៅសល់តែប្រាង្គ2នៅល្អតែប៉ុណ្ណោះរីឯប្រាង្គមួយទៀតត្រូវបាក់បែកទៅហើយការកសាងប្រាសាទនេះឡើងគឺព្រះរាជាខ្មែរដើម្បីឧទ្ទិសថ្វាយចំពោះព្រះអាទិទេពព្រះសិវៈឬព្រះឥសូរនៅក្នុងជំនឿព្រហ្មញ្ញសាសនាចំពោះនៅក្នុងប្រាង្គប្រាសាទវិញគឺមានរូបចម្លាក់ព្រះពុទ្ធនិងរូបចម្លាក់ព្រះគោព្រះកែវបើតាមជំនឿបុរាណបានបញ្ជាក់ថាប្រាសាទនេះគឺមានបារមីស័ក្តិសិទ្ធិណាស់តាំងពីសម័យបុរាណកាលរហូតមកដល់បច្ចុប្បន្នកាលជាពិសេសសូម្បីតែស្ដេចកននៅសតវត្សទី16នៃគ្រិស្តសករាជក៏បានមកលាក់ខ្លួនពួនព្រះកាយពីការតាមធ្វើឃាតរបស់បងថ្លៃព្រះនាមព្រះបាទស្រីសុគន្ធបុត្រដែរដោយសារទីកន្លែងនេះមានមហាបារមីស័ក្តិសិទ្ធិក្រោមការបួងសួងបន់ស្រន់ដល់ព្រះនោះពេលនោះស្ដេចកនក៏បានគេចផុតពីការតាមសម្លាប់ពីព្រះបាទស្រីសុគន្ធបុត្រ
จำนายอันในขังกลายปริเวณวัดองค์กรขนมวิ้งคือมีนตุ่มนุบกําเป็งหนึ่งกระสันตึกหรือกูตึกในปอนจมวิ้งได้มีนเรียงเชียกะเร่ประวัยปีปอนพรำรอยไม้ขนมวิจรงตุ่มนุบกําเป็งนี้คือปอนจมวิ้งตีกรองเปรนโกขนมเปรนโกกลายสตามีนดำดำหรือไซส์เอสกาทเวชีระบองกาปีริธนีได้มีนกําปูดับไม้หนึ่งเชื้อตุ่มนุบกําปูดับพรำไม้ขนมเปรย์ปัจจุบันนี้ตีกันลายกระสันตึกบานเรอไฮไเมียดอกรุกจีดกงกี้นั่งจะตีกันลายสำหรับจินจวดไตรจินจวดกันเตลังตัวตีตุกขยองขยายนั่งซัดในขนมตึกเจริญติดดำใบช่วยสำรวจดอกชีวภาพขนมรงวงกรุษาใจเย็น